ទៅកັບសិស្សសាលាដល់កន្លែងសាលាគេតែម្ដងប៉ុន្តែដោយសារតែនាយកសាលាឃើញដូចថាមិនស្រួលទេក៏រាយការណ៍ប្រាប់សមត្ថកិច្ចបានភ្លាមៗបាទអញ្ចឹងនាយកសាលាទាំងអស់ត្រូវតែមានលេខសមត្ថកិច្ចនៅជាប់ខ្លួនបាទអញ្ចឹងមិនសិនឃើញហេតុការណ៍អញ្ចឹងយើងរាយការណ៍ប្រាប់សមត្ថកិច្ចទៅយ៉ាងណាក៏យើងជួយបានមកជំហានដំបូងដែរចាកាលណាអំពើហ្នឹងសាតាមវាយគ្នាមកយ៉ាងនេះដូច ឃើញមានកាត់ឡើងកាត់ឡើងច្រើនចាកាត់ឡើងដូចជាញឹកញាប់ខ្លាំងហ្នឹងអត់ដឹងថាមកពីមូលហេតុអីចាហេតុអីបានយុវជនយើងសម័យឥឡូវទៅជានាំគ្នាឆេវឆាវទៅអញ្ចឹងអស់ចាបាទជួនកាលទៅគាត់អាចមកគាត់ប្រើគ្រឿងញៀនច្រើនឬក៏អីអញ្ចឹងណាកញ្ញាស្រីនាងពុទ្ធានឹងវាពាក់ព័ន្ធនឹងសតិរោមគាត់នឹងវាមិនសូវបានល្អបាទយើងឃើញថាករណីហ្នឹងគឺកាត់ឡើងនៅលៀមម៉ោង 11 ក្រុមមានគ្នាប្រហែលជា3 ដល់ 4 នាក់ហ្នឹងបាននាំគ្នាកាន់កំបិតហ្នឹងរងមកកັບសិស្សសាលានៅឯសាលា SOS បាទគឺជាសាលាអង្គការមួយហ្នឹងហើយគឺដល់ពេលដែលនាំគ្នាមករកកັບហ្នឹងគឺគ្នា 3 4 នាក់ប៉ុន្តែដល់ពេលដែលឃើញហ្នឹងគឺនាយកសាលាបានឃើញក៏រាយការណ៍ប្រាប់សមាជិកឲ្យខត់ខ្លួនបានយុវជនម្នាក់ឈ្មោះថាយ៉ាន់ពីរស់បាទពីរស់បាទយុដល់ 8 ឆ្នាំគឺជាសិស្សនាក់ទី 12 អូនាក់ទី 12 ទេបាទអញ្ចឹងសមាជិក
mình cả bằng cân cầm ở thùng mình những việc là vô cả cặp chạm vô bàn nhà hàng xa mà đọt sai chỉ mùi khnề nằng khnề bàn này cứ khọt luôn bàn mình nè hay chẳng ai thấy cọ áo prom cài luôn tới bàn riêng bị chọc bùa mình đang tập riêng cho cả nhà thế này mà chào luôn nè lên đi mình to